ទីមួយយើងគិតយើងកម្មវិធីសប្បុរសធម៌ហើយមួយទៀតចង់ឲ្យក្មេងៗគាត់បានស្គាល់នៅកម្មវិធីថ្នាក់ជាតិនិងអន្តរជាតិក្នុងវិស័យកីឡាហ្នឹងហើយអញ្ចឹងគាត់បានចូលរួមប្រកួតប្រជែងខ្លាំងហើយអញ្ចឹងជាសមិទ្ធផលពេលដែលយើងចូលរួមសកម្មភាពធំៗទៅពេលប្រកួតសិស្សបឋមថ្នាក់ជាតិណាអីយើងបានសមិទ្ធផលល្អភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាថ្ងៃនេះមកអង្គការនាំសិស្សមកពីអង្គការ Happy Chandra នារីប្រៃថ្មីហើយនាំសិស្សមក12គីឡូនេះគឺ10នាក់12គីឡូ12នាក់ហើយ5គីឡូនោះ10គីឡូនោះគឺ5នាក់ហើយមិញចប់2គីឡូហើយយើងបានលេខ1ម្នាក់ហើយលេខ3ម្នាក់ចិត្តលើកទីម៉ានដែលលោកគ្រូបាននាំកូនសិស្សមកសម្ពួតបែបនេះច្រើនរាល់ឆ្នាំមកដែរខានបាទដែរខានអ្វីដែលជាសំខាន់ខាងនៃការចូលរួមទី1យើងគិតយើងកម្មវិធីសប្បុរសធម៌ហើយមួយទៀតចង់ឲ្យក្មេងៗគាត់បានស្គាល់នៅកម្មវិធីថ្នាក់ជាតិនិងអន្តរជាតិក្នុងវិស័យកីឡាហ្នឹងហើយអញ្ចឹងគាត់បានចូលរួមប្រកួតប្រជែងខ្លាំងហើយអញ្ចឹងជាសមិទ្ធផលពេលដែលយើងចូលរួមសកម្មភាពធំៗទៅពេលប្រកួតសិស្សបឋមថ្នាក់ជាតិណាអីយើងបានសមិទ្ធផលល្អចឹងនៅពេលដែលពួកគាត់ចូលរួមគាត់សប្បាយចិត្តអីយ៉ាងណាដែលអូពួកគាត់សប្បាយចិត្តតែពេលដែលយើងប្រាប់ថាយើងរើសម្ដងគាត់ចោះឈ្មោះច្រើនណាបណ្ដៃយើងស្លេចគាត់តេះគាត់ហើយទើបយកបញ្ជូនមកបាន20នាក់ជាងនេះបើសិនជាយើងតាមលទ្ធភាពរបស់យើងបើលទ្ធភាពយើងច្រើនយើងបញ្ជូនមកច្រើនឆ្នាំរាល់ឆ្នាំមុនយើងបញ្ជូនមករហូតដល់50នាក់60នាក់បាទហើយពេញៗពីច្រើននៅអាយុប៉ុន្មានយើងយកមកចាប់ពីអាយុ10ឆ្នាំទៅក្រៅ18ឆ្នាំតែប៉ុណ្្នឹងឯងភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAMI Sport ដើម្បីកីឡា